បងៗទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនអំពីវិធីធ្វើម៉ាស៊ុតពណ៌សជាមួយនឹងខ្ញីសម្រាប់បំបត្តិជាប់មុខនិងលើកស្បែកមុខឡើងតើបងប្អូនកំពុងមានបញ្ហាជាប់មុខស្នាមអុចខ្មៅនិងស្នាមជ្រីវជ្រួញនៅលើមុខមែនទេអញ្ចឹងអាចសាកល្បងរូបមន្តនេះបានអ្វីដែលបងប្អូនត្រូវធ្វើគឺលាយពងមាន់ពណ៌ស2ស្លាបព្រាបាយជាមួយនឹងទឹកខ្ញី1ស្លាបព្រាបាយរួចហើយបន្ថែមម្សៅអង្ករ1ស្លាបព្រាបាយជាមួយនឹងសារធាតុប្រឆាំងអុកស៊ីតកម្មជាង40មុខខ្ញីអាចជួយបញ្ឈប់ភាពជ្រីវជ្រួញនិងបង្កើត collagen ខ្ញីក៏អាចកាត់បន្ថយការលេចចេញនៅការជាប់មុខនិងស្នាមអុចខ្មៅផងដែរនិងចុងក្រោយបងប្អូនត្រូវដាក់ទឹកក្រូចឆ្មារ1ស្លាបព្រាបាយបងប្អូនត្រូវលាបល្បាយនេះហើយទុកចោលរហូតទាល់តែស្ងួតល្អលាងជម្រះចេញជាមួយទឹកត្រជាក់សូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលល្អបំផុតរូបមន្តនេះមានប្រសិទ្ធភាពខ្ពស់ក្នុងការបំបត្តិការជាប់មុខស្នាមអុចខ្មៅរឹតបន្តឹងស្បែកមុខរបស់អ្នកជួយឲ្យស្បែកភ្លឺរលោងនិងបំបត្តិស្នាមជ្រីវជ្រួញនៅលើមុខធ្វើឲ្យមុខកាន់តែភ្លឺថ្លានិងក្មេងជាងវ័យសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច Like ម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងកន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត